មែនតើអញ្ចឹងបុកសឹបសឹបសឹបឡៃហ្នឹងហ្មងបុកសងខាងបាទជំរាបសួរអ្នកទាំងអស់គ្នាអឺមានបងប្រុសគាត់ថាចង់ដឹងថា HM8 ហ្នឹងមានមុខងារអីគេខ្លះbass boom ហ្នឹងណាតូចមែនពិតប៉ុន្តែមានមុខងារគេខ្លះបង HM08 ហ្នឹងគឺមានមុខងារច្រើនគួរសមដែរមុខងារកន្លែងនេះកន្លែងតម្លើងបន្ថយសំឡេង volume របស់ speaker យើងហ្នឹងហើយកន្លែងនេះគឺកន្លែងសេរី speaker ឲ្យលឺព្រោះបុកងុំអីតាមហ្នឹងហើយ volume កន្លែងនេះគឺកន្លែងសេរីហ្គីតាបងប្អូននៅពេលបងប្អូនបងប្អូនដោតចូលរន្ធហ្គីតាគឺយើងអាចសេរីបានណាហើយបន្ថែមមកទៀតមកជួរត្រឹមនេះទៅបងប្អូនមកជួរត្រឹមហ្នឹងទៅដូចនៅក្នុងខ្ញុំបង្ហាញហ្នឹងគឺកន្លែងសេរីសំឡេង microphone សំឡេងសេរីសំឡេង microphone បងប្អូនហើយកន្លែងនេះប៊ូតុង volume សេរីឲ្យលឺខ្លាំងលឺតិចបងប្អូនណាយើងបើកមកគឺលោត Bluetooth បែបនេះគឺអត់ទាន់ភ្ជាប់ទេបងប្អូនណាហើយបន្ថែមមកទៀតគឺ HM08 ហ្នឹងគឺភ្ជាប់មកជាមួយនឹងខ្សែស្ពាយស្បែកហ្នឹងបងប្អូននេះឃើញទេខ្សែស្បែកភ្ជាប់ជាមួយនឹងធុងគេចាប់ប្រឡងចាប់ជាប់ចេះហ្មងគឺយកមកជាប់តែម្ដងហើយលយត្រង់អី HM08 នេះប្លែកជាងគេត្រង់មានអីហ៊ុនសាប់ខាងក្រោយនេះបងប្អូនយើងធ្លាប់ឃើញប្រភេទបាសវលីខ្លះ speaker អញ្ចឹងខ្លះគឺមានប្រហោងខាងក្រោយមូលមូលណាបើខាងនេះគេអត់ទេគេប្រើសាប់ចេះហេហ៎វារៀងដូចជា speaker អឺប្រភេទយូរដៃយូរអីធម្មតាអញ្ចឹងគឺមានតែគេស្អែកស្បែកគេតាន់ល្អមែនតើអញ្ចឹងបុកសឹបសឹបសឹបឡៃហ្នឹងហ្មងបុកសងខាងមិនមានតែមួយខាងទេបងប្អូនមិនមានតែមួយខាងទេពេលយើងបើក bass យំតែណាអូនធ្វើស្រងដឹកនៅដាច់ចំណា ធាក់ឡើងគឺ អូនយកកាលណាអសមព្រោះហើយថ្លៃ